លីវើពូលបានចេញបញ្ជីកីឡាករត្រៀមប្រកួតក្លឹប World Cup ខណៈដែលកីឡាករ3រូបមិនមានវត្តមានលីវើពូលបានដាក់កីឡាករឆ្នើមឆ្នើមសម្រាប់ការប្រកួតពានរង្វាន់ក្លឹប World Cup នៅចុងខែនេះដោយការរំពឹងទុកដែលមានន័យថាក្រុមកីឡាករក្មេងៗនឹងត្រូវបានជ្រើសរើសសម្រាប់ការប្រកួត Carabao Cup ទល់ជាមួយនឹងក្រុម Aston Villa ក្រុមហងក្រហមរបស់លោក Jurgen Klopp នឹងទៅចូលរួមនឹងការប្រកួត Club World Cup នាវគ្គពាក់កណ្ដាលប្រាច់ព្រាត់នៅថ្ងៃទី18ខែធ្នូពោលគឺមួយថ្ងៃបន្ទាប់ពីការលេងទល់ជាមួយនឹងក្រុម Aston Villa នៅវគ្គ8ក្រុមចុងក្រោយនៅ Carabao Cupគូបញ្ជាក់ផងដែរថាលីវើពូលគឺមានគម្រោងនៅក្នុងការរៀបចំការបរិច្ឆេទការប្រកួត Carabao Cup សាជាថ្មីប៉ុន្តែ English Premier League គឺมันអាចធ្វើតាមការស្នើសុំនេះបានទេហើយកន្លងមកលោក Jurgen Klopp ក៏បានបញ្ជាក់ថាក្រុមរបស់លោកនឹងបែងចែកកីឡាករជា2ក្រុមសម្រាប់ការប្រកួតទាំងពីរនេះសម្រាប់កីឡាករដែលមិនកោះហៅសម្រាប់ការធ្វើដំណើរទៅប្រកួតនៅកាតាគឺមានតែ3រូបតែប៉ុណ្ណោះនោះគឺកីឡាករម៉ាទីបកីឡាករក្លៃណេសកីឡាករហ្វាប៊ីញ៉ូដែលត្រូវសម្រាកដើម្បីព្យាបាលរបួសកីឡាករក្រុមលីវើពូលសម្រាប់ការប្រកួតក្លឹប World Cup មានដូចជាកីឡាករអាលីសិនកីឡាករលូនេនកាន់កីឡាករអេនដ្រែនខ្សែការពារមានវីគីលវ៉ាន់ដៃចូសហ្គូម៉េសកីឡាករឡូរ៉ែនអេនឌីរ៉ូប៊ឺសិនកីឡាករអាឡិចសាន់ដឺណុលកីឡាករវីលៀមខ្សែបម្រើគឺមានកីឡាករវ៉ាឈីណាដាំជេមីណាណាប៊ីខាតាសកីឡាករជូណេសជូដានហានដឺសិនអាឡិចកីឡាករឆេមបឺលែននិងកីឡាករអាឡាណាសនិងកីឡាករសាការីខ្សែប្រយុទ្ធវិញគឺមានខ្សែប្រយុទ្ធជួរមុខ Fabinho, Sadio Mane, Mohamed Salah និងកីឡាករ Brewster និងកីឡាករ Divock Origi